ពិធីការនីល្បីឈ្មោះកៅច័ន្ទនិមលនិងស្វាមីព្រមទាំងកូនមានកូវីដ-19 តាមប្រភពព័ត៌មានបឋមដែលបានចេញនៅព្រលប់ថ្ងៃទី8ខែមីនានេះពិធីការនីល្បីឈ្មោះអ្នកនាងកៅច័ន្ទនិមលជាមួយស្វាមីព្រមទាំងកូនត្រូវបានរកឃើញវិជ្ជមានកូវីដ-19នេះបើតាមលោកវរៈស្នៃឯកមេងវិមានតារាអធិការខាត់មានជ័យអធិការខណ្ឌដែលជាសាច់ញាតិរបស់តារាចម្រៀងមេងកៅពេជ្រដាបានមកហោះនៅលើ Facebook របស់លោកប្រមាណជាង1ម៉ោងមុននេះលោកបានសរសេរសារនៅលើ Facebook របស់លោកដោយស្រង់សម្ដីរបស់សាមីពិធីការនីទូរទស្សន៍អ្នកនាងកៅច័ន្ទនិមលនិងស្វាមីព្រមទាំងកូនស្រីអាយុ10ឆ្នាំបានធ្វើតេស្តរោគមេរោគ COVID-19 នៅថ្ងៃម្សិលមិញនេះហើយលទ្ធផលចេញមកវិជ្ជមានទាំងអស់គ្នាតាមសំណេរលោកអធិការខណ្ឌដដែលពិធីការនីទូរទស្សន៍បានឆ្លងពីអ្នកដឹកនាំមួយរូបក្រោយពីអ្នកនាងបានចូលរួមថតស្ពតអប់រំពីការទប់ស្កាត់មេរោគ COVID-19 កាលពីប៉ុន្មានថ្ងៃមុនតាមសំណេររបស់លោកអធិការដដែលរហូតមកដល់ពេលនេះកំពុងតារាល្បីៗជាពិសេសនៅហងមាសអាចជាប់ពាក់ព័ន្ធជាមួយអ្នកដឹកនាំឈ្មោះទីតូច្រើនអ្នកដែលជាក់ស្ដែងដូចជាអោកសុគន្ធកញ្ញាក៏មានអាការៈក្តៅខ្លួននិងកំពុងស្ថិតក្នុងការតាមដានសុគន្ធនីសាមានអាការៈផ្ដាសាយតែមិនក្តៅខ្លួនទេនិងមានតារាផ្សេងទៀតដែលកំពុងធ្វើតេស្តកូវីដ-19ជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងករណីនេះដែរលោកស្រីយុវសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានប្រាប់អ្នកសារព័ត៌មានយើងថាក្រុមគ្រួសារប្អូនប្រុសថៅកែហងមាសដែលមានម្ដាយឪពុកនិងកូនតូចម្នាក់មានលទ្ធផលវិជ្ជមានមានកូវីដ-19ហើយហើយក្រុមគ្រូពេទ្យបានចុះទៅយកក្រុមគ្រួសារតារាចម្រៀងមកដាក់នៅមន្ទីរពេទ្យទទួលយកការព្យាបាលហើយប្រភពដដែលបញ្ជាក់ដែរថាតារាចម្រៀងនៅបញ្ញរិទ្ធក៏រកឃើញវិជ្ជមានកូវីដ-19ដែរ